សម្តេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជានៅល្ងាចថ្ងៃសុក្រនេះបានផ្តាំទៅក្រុមអ្នកប្រឆាំងមួយក្តាប់តូចស្តាប់ឲ្យបានច្បាស់ថាប្រជាពលរដ្ឋខ្មែររស់នៅប្រទេសអូស្ត្រាលីដែលមកគាំទ្រនៅពេលនេះមិនមែនលក់ក្បាលថោកត្រឹម600ដុល្លារដោយក្រុមអ្នកប្រឆាំងខិតខំឃោសនានោះទេសម្តេចតេជោបានចាត់ទុកថាការលាបពណ៌បែបនេះគឺជាការប្រមាថមាក់ងាយធ្ងន់ធ្ងរដល់ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសដែលគាំទ្រសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍បែបនេះនៅល្ងាចថ្ងៃទី16ខែមីនាឆ្នាំ2018នេះនៅក្នុងឱកាសសម្តេចបានអញ្ជើញជួបសំណេះសំណាលជាមួយបងប្អូនប្រជាជនខ្មែររស់នៅប្រទេសអូស្ត្រាលីនិងនូវែលសេឡង់នាទីក្រុងស៊ីដនីប្រតិកម្មធ្ងន់ធ្ងររបស់សម្តេចតេជោបែបនេះបានធ្វើឡើងបន្ទាប់ពីមានប្រព័ន្ធផ្សព្វផ្សាយមួយចំនួនដែលមាននិន្នាការប្រឆាំងរដ្ឋាភិបាលក៏ដូចជាបណ្ដាញសង្គម Facebook របស់ក្រុមអ្នកប្រឆាំងមួយចំនួននាថ្មីៗនេះបានចោទប្រកាន់ថាអ្នកដែលបានចូលរួមគាំទ្រនិងចាំទទួលស្វាគមន៍វត្តមានរបស់សម្ដេចនៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីអំឡុងកិច្ចប្រជុំអាស៊ាននិងអឺរ៉ុបត្រូវបានគេទិញក្បាលក្នុងតម្លៃ600ដុល្លារអាមេរិកក្នុងម្នាក់ម្នាក់សម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាអ្វីដែលសំខាន់ថ្ងៃនេះខ្ញុំគួរតែសម្ដែងនូវការកោតសរសើរអំពីចំពោះការប្រមាថមើលងាយសម្រាប់បងប្អូនទាំងឡាយដែលមកជួបជុំក្រុមនេះដែលត្រូវបានគេចោទប្រកាន់ថាត្រូវបានគេទិញដូចជា600ដុល្លារអោបាទអសិនបើគេជឿខ្ញុំក៏ជឿទៅចោះប៉ុន្តែហេតុអីបានជាគេប្រមាថចំពោះអ្នកទាំងអស់គ្នានៅទីនេះតើបងប្អូនត្រូវឆ្លើយតបរឿងនេះយ៉ាងដូចម្តេចទៅខ្ញុំពិតជាគ្មានប្រាក់ជួលទេហើយបងប្អូនក៏មិនត្រូវឲ្យខ្ញុំជួលដែរមិនមែនជាសាធិទេប៉ុន្តែហេតុអីបានជាមនុស្សខ្លះដែលចាត់ទុកខ្លួនឯងថាជាវីរៈបុរសចាត់ទុកខ្លួនឯងថាជាអ្នកចេះដឹងបែរជាមើលងាយមនុស្សដូចគ្នាទៅវិញចំណុចនេះខ្ញុំមិនចាំបាច់លើកចោតឈ្មោះមនុស្សដែលឆាតបែបនេះទេក៏ប៉ុន្តែបងប្អូនដឹងហើយឥឡូវក្បាលបងប្អូនប៉ុណ្ណេះ600ដុល្លារទៅសំរុំទីក្បាលយើងមិនមែនត្រឹម600ទេប្រហែលក៏វាមិនអាចលក់បានដែរអានេះបើនិយាយពីតម្លៃពិតរបស់មនុស្សបើគេជាមនុស្សហើយមិនមែនជាសត្វនិយាយទេរិឆាកៃលោកគេមិនចេះស្រាប់ពួកគេក៏ស្រាប់ប្រើរបបទេរិឆាប៉ុន្តែបើសិនគេជាមនុស្សគេមិនគួរក៏មិនមើលងាយមនុស្សដូចគេបែបនេះទេចំណុចនេះសូមបងប្អូនគិតគូរខ្លួនឯងទៅក្រំតតប៉ុណ្ណឹងថាបើគេសិនគេចោទថាលោកហ៊ុនសែនទិញលោកប្រាក់សកលយើងយកស្រាប់តែកាមតិខ្ញុំមិនយកទៅហោតតែទិញលោកប្រាក់សកលហើយលោកប្រាក់សកលមកធ្វើរដ្ឋរាជការបតិអងអានឹងអាចដល់ពពួនទៅការវិនិច្ឆ័យមួយថាតែបែបទៅដល់ប៉ុន្តែឥឡូវនេះវាជាប់ទៅលើពពួនណាពពួនតរាយដែលជួបខ្ញុំគាត់ទៅត្រូវគេទិញតោះអាប់ហើយជួបគាត់ខ្ញុំតាមបងប្អូនគិតយ៉ាងម៉េចនេះ
มันមិនជាបញ្ហាតូចតាចទេយើងនៅទីនេះសម្រាប់ខ្លួនខ្ញុំក៏អត់បញ្ហាទេប៉ុន្តែអ្វីដែលខ្ញុំខ្ញុំឈឺចាប់ជាប់ក្នុងបងប្អូនដែលខ្លាចទៅជាតម្រិញសម្រាប់ក្បាលយើងត្រូវគិតដូចជាតម្រិញដូចជាតម្រិញបរិខ្លាំងរបស់កម្ពុជាបានចាត់ទុកថាការចាប់ប្រកាន់ថាពលរដ្ឋខ្មែរថាលក់ក្បាលនេះគឺជាការប្រមាថមើលងាយដល់ធ្ងន់ធ្ងរបំផុតមិនមានតម្លៃជាមនុស្សទេសម្ដេចតេជោលើកឡើងទៀតថាអ្នកគ្រប់គ្រងសម្ដេចមិនមែនទំនេញនោះទេការលាបពណ៌បែបនេះគឺជានយោបាយអាក្រក់យងក្នុងរបស់អតីតបកប្រឆាំងដែលតែងតែបំភ្លៃថាអ្នកដែលប្រឆាំងនឹងសម្ដេចគឺជាអ្នកស្នេហាជាតិប៉ុន្តែអ្នកគ្រប់គ្រងសម្ដេចគឺជាជនក្បត់ជាតិទៅវិញសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាបើគេនៅជាមួយក្រុមខ្លួនសរសើរថាជាអ្នកស្នេហាជាតិនៅពេលគេដើរចេញបន្តិចចោទថាក្បត់ជាតិបើអ្នកទាំងអស់គ្នាធ្វើបាតកម្មប្រឆាំងខ្ញុំអ្នកទាំងអស់គ្នាជាអ្នកស្នេហាជាតិប៉ុន្តែអ្នកទាំងអស់គ្នាមកស្វាគមន៍ខ្ញុំអ្នកទាំងអស់គ្នានឹងក្លាយជាអ្នកក្បត់ជាតិដែលជាទំនិញរបស់ហ៊ុនសែនទិញសម្រាប់ឲ្យទទួលខ្លួនតើនយោបាយបែបនេះមានទេសម្រាប់ប្រទេសខ្មែរកន្លងទៅការចោទប្រកាន់ថាលក់ក្បាលបែបនេះបានក្លាយជាប្រធានបទដ៏ក្តៅមួយសម្រាប់នយោបាយរបស់អតីតបកប្រឆាំងដែលត្រូវបានតុលាការកាត់ទោសរំលាយអតីតអ្នកប្រឆាំងទាំងនោះបានចោទអ្នកដតីថាលោកក្បាលឲ្យសម្ដេចតេជោបានចូលរួមនយោបាយជាមួយសម្ដេចបន្ទាប់ពីអស់ជំនឿលើគណៈបកប្រឆាំងប៉ុន្តែក្រោយមករូបគេក៏ត្រូវបានសមាជិកអ្នកប្រឆាំងផ្សេងទៀតចោទថាលោកក្បាលឲ្យសម្ដេចតេជោហ៊ុនសែនវិញម្ដងជាស្ដែងកញ្ញាធីសវណ្ណថាអតីតសមាជិកបកប្រឆាំងរហូតដល់ពេលនេះបានរងការចោទប្រកាន់ជាបន្តបន្ទាប់ពីសំណាក់ក្រុមអ្នកប្រឆាំងថានាងបានលោកក្បាលឲ្យសម្ដេចតេជោហ៊ុនសែនបន្ទាប់ពីកញ្ញាចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ